ត្រៀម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 ប្រំព្រៀងប្រកួតប្រដាប់គុនខ្មែរហ្គេមសបើគុនខ្មែរគុងហ្វូគូទី8ដែលជាគូអន្តរជាតិកម្ពុជាចិនទឹកទី1រាវពួនបាទមកចាឡានរបស់ហ្គេមសបើអេបាន់ទួរមិនបាទចៅស៊ូតាមមួយជើងរបស់ចៅស៊ូពីរជើងរបស់ចៅស៊ូវាយចូលមកពួកមួយដៃរបស់ពួកគេដែរហាក់ទូរបស់ពួកគេដែរចៅស៊ូដាក់ចូលហាក់ទូរបស់ពួកគេដែរដាក់ចូលកាប់មួយជើងរបស់ចៅស៊ូកាប់មួយជើងរបស់ពួកគេដែរយកពួយហាក់ទូរមួយរបស់ចៅមកមកពួកគេដែរហាក់ពីរជើងរបស់ពួកគេដែរបាទមកនេះធំមកលើទីទូពីជើងនេះទូមិនហើយតាមជើងក្រោមជើងសក់ចូលជើងក្រោមរបស់ទីក្រាក់កាត់ចូលជួយមែនសេសសក់ទៅគាត់ដាក់ដៃរបស់ចៅស៊ូវាយចូលមកពួតរបស់ចៅស៊ូចៅស៊ូថាអូយអាប់ព្រមចេញទៅវុតទេវាយចូលមកអូយចៅស៊ូនេះលឿនមែនទេគាត់ជើងក្រោមរបស់ចៅស៊ូសងទៅទីណាYeah.
Mata, pegang, sentuh, gue mau, mau.